អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកអុកញ៉ាដួងឆាយធ្លាប់ត្រូវបានគេថាអោយទៅម្ដងនេះមិនព្រមលើកលែងបន្ទាប់ពីរថយន្តរបស់លោកអុកញ៉ាដួងឆាយត្រូវរថយន្តបង្កមិនគោរពច្បាប់ចរាចរណ៍បុកក្រពិតទ្វេម្ខាងហើយខាងភាគីអ្នកបើកបររថយន្តបង្កបានលុតជង្គង់សុំទោសលោកអុកញ៉ាប៉ុន្តែលោកអុកញ៉ាមិនព្រមអត់អន់អោយគឺទុកឲ្យច្បាប់ដោះស្រាយលោកអុកញ៉ាដួងឆាយបានលើកឡើងថាការមិនព្រមអត់អន់អោយនេះក៏ព្រោះតែកន្លងមករថយន្តលោកអុកញ៉ាត្រូវគេបងលោកអុកញ៉ាតែងតែលើកលែងទោសកំហុសរហូតមានគេថាអោយក្រោយពីជួបគ្រោះថ្នាក់ចរាចរណ៍លោកអុកញ៉ាដួងឆាយបានបង្ហោះសារនៅលើទំព័រ Facebook ថាធ្វើជាមនុស្សត្រូវតែចេះរៀនទទួលខុសត្រូវចំពោះកំហុសខ្លួនឯងភ្លាមនោះក៏មានបុរសម្នាក់ចូលទៅខមមិនថាឡានលោកអុកញ៉ាដូចកប់នឹងគេបុកប៉ះពាល់ដល់ហើយបន្ទាប់មកលោកអុកញ៉ាបាន reply ថាបងប្អូនក្នុង Facebook ធ្លាប់ថាឲ្យខ្ញុំមកពីខ្ញុំមិនព្រមឲ្យគេទទួលកំហុសនឹងបានជាគេចេះតែបងគូបញ្ជាក់ថាកាលពីវេលាម៉ោង1រំលងអាទ្រាត្រឈានចូលថ្ងៃទី13ខែកុម្ភៈឆ្នាំ2020បុរសម្នាក់ទើបនឹងចេញពីកម្មវិធីជួបជុំមិត្តភ័ក្តិទាំងកណ្ដាលយប់ឃើញផ្លូវស្ងាត់ល្អក៏បើកបររថយន្តក្នុងល្បឿនលឿនលុះដល់ត្រង់ចំណុចផ្លូវបំបែកជា4លោតភ្លើងក្រហមទៅហើយនៅតែបើកទៅមុខបំពេញភ្លើងស្តុបធ្វើឲ្យជ្រុលទៅបុករថយន្តស្រីទំនើបម៉ាករ៉ូរ៉យរបស់លោកអុកញ៉ាដួងឆាយបណ្ដាលឲ្យរងការខូចខាតអស់មួយចំហៀងភ្លាមនោះភាគីបង្កបានសម្ដែងនូវអារម្មណ៍តក់ស្លុនចុះមកលុតជង្គង់សំពះសុំទោសសុំការអធ្យាស្រ័យផងដែរប៉ុន្តែត្រូវលោកអុកញ៉ាដួងឆាយមិនព្រមទទួលយកការសុំទោសនោះឡើយដោយអះអាងថាម្ចាស់រថយន្តបង្កបើកបបប្រហើនពេងហេតុការគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះត្រូវបានកើតឡើងនៅត្រង់ចំណុចផ្លូវបំបែកជា4ស្តុបសេរីភាពស្ថិតតាមបណ្ដោយផ្លូវកម្ពុជាក្រមកែងផ្លូវព្រះមុនីវង្សក្នុងសង្កាត់មនោរម្យខណ្ឌ7មករាបុរសដាល់បើករថយន្តជ្រុលទៅបុករថយន្តទំនើបរបស់លោកអុកញ៉ាដួងឆាយមានឈ្មោះវ៉ាន់នីអាយុ30ឆ្នាំមុខរបរអ្នករត់តាក់ស៊ីផងនិងធ្វើការខាងអចលនទ្រព្យផងបុរសរូបនេះបើករថយន្តមួយគ្រឿងម៉ាក Camry Hybrid ពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ2AY1549 ចំណែករថយន្តទំនើបរបស់លោកអុកញ៉ាដួងឆាយម៉ាក Rolls-Royce ពណ៌សគ្មានស្លាកលេខបើកបរដោយលោកអុកញ៉ាដួងឆាយផ្ទាល់តែម្ដងយោងតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាដំបូងឡើយគេឃើញរថយន្តម៉ាក Camry Hybrid បើកដោយបុរសម្នាក់រួមជាមួយនឹងអ្នកដំណើរស្រីប្រុស4នាក់ទៀតបានធ្វើដំណើរតាមបណ្ដោយផ្លូវកម្ពុជាក្រមទិសដៅពីលេចមកកើតយ៉ាងលឿនខណៈដែលដល់ចំណុចកើតហេតុក៏ស្រាប់តែមានរថយន្តស្រីទំនើបម៉ាក Rolls-Royce បើកបរតាមបណ្ដោយផ្លូវព្រះមុនីវង្សទិសដៅពីជើងមកត្បូងធ្វើឲ្យរថយន្ត Hybrid បានជ្រុលទៅបុកយ៉ាងពេញទំហឹងធ្វើឲ្យក្រពិតទ្វេខាងស្ដាំយ៉ាងដំណំចំណែកឯរថយន្ត Hybrid រងការខូចខាតផ្នែកខាងមុខក្រពិតបន្តិចបន្តួចតែស្នាមល្អមិនបង្កឲ្យនរណាម្នាក់រងរបួសនោះទេ